រយៈពេលត្រឹមតែ6ថ្ងៃពលករខ្មែរធ្វើការនៅប្រទេសថៃជិត10,000នាក់សម្រុកវល់ត្រឡប់មកស្រុកវិញបង្កការកកស្ទះខ្លាំងនៅច្រកទ្វារអន្តរជាតិប៉ោយប៉ែតក្រុមហ៊ុនហូជីផ្គត់ផ្គង់សម្ភារៈសំណង់ទូទាំងប្រទេស 25ខេត្តក្រុង ដើម្បីចូលរួមអបអរសាទរពិធីបុណ្យចូលឆ្នាំថ្មីដែលជាទំនៀមទម្លាប់របស់ប្រជាជនកម្ពុជាដែលនឹងឈានចូលមកដល់ក្នុងពេលដ៏ខ្លីខាងមុខនៅតាមច្រកព្រំដែនអន្តរជាតិកម្ពុជា-ថៃគេឃើញមានពលករខ្មែរចំណាក់ស្រុកឆ្លងដែនទៅធ្វើការនៅប្រទេសថៃជាច្រើនអ្នកបាននាំគ្នាសម្រុកវល់ត្រឡប់ចូលមកមាតុភូមិខ្លួនវិញខណៈចំនួនពលករវល់ត្រឡប់ចូលមក ប្រទេសកំណើតនេះបានបង្កជាការកកស្ទះយ៉ាងខ្លាំងនៅច្រកទ្វារព្រំដែនអន្តរជាតិប៉ោយប៉ែតតាមរយៈមន្ត្រីមួយរូបដែលបម្រើការផ្នែកត្រួតពិនិត្យនៅច្រកទ្វារអន្តរជាតិប៉ោយប៉ែតបានឲ្យដឹងថាត្រឹមតែ6ថ្ងៃប៉ុណ្ណោះពលករខ្មែរដែលបានទៅបម្រើការងារនៅប្រទេសថៃចំនួន70,000នាក់ បាននាំគ្នាសម្រុកវល់ត្រឡប់ចូលមកមាតុភូមិវិញតាមច្រកទ្វារអន្តរជាតិប៉ោយប៉ែតខេត្តបន្ទាយមានជ័យលោកវណ្ណដារ៉ាន់ប្រធានស្នាក់ការត្រួតពិនិត្យច្រកទ្វារអន្តរជាតិប៉ោយប៉ែតបានឲ្យដឹងបន្តថាគិតចាប់តាំងពីថ្ងៃទី1រហូតដល់ថ្ងៃទី6ខែមេសាក្នុងឆ្នាំ2024នេះមានពលករខ្មែរដែលបម្រើការងារនៅប្រទេសថៃ មានប្រមាណ9,749នាក់ក្នុងនោះមានស្ត្រីចំនួន4,446នាក់និងមានកុមារសរុប199នាក់បានត្រឡប់វិញចូលស្រុកកំណើតរបស់ខ្លួននៅច្រកទ្វារអន្តរជាតិប៉ោយប៉ែតកម្ពុជា-ថៃលោកវណ្ណដារ៉ាន់បានឲ្យដឹងបន្ថែមថា ការវល់ត្រឡប់ចូលស្រុកកំណើតវិញរបស់ពលករខ្មែរនៅឆ្នាំនេះបានបង្កការកកស្ទះយ៉ាងខ្លាំងនិងកំពុងជាប់គាំងក្នុងទឹកដីថៃនៅច្រកវាខ្លងលឹកលោកបន្ថែមថាទោះបីជាមានការកកស្ទះយ៉ាងណាក្តីតែអាជ្ញាធរមន្ត្រីនិងសមត្ថកិច្ចពាក់ព័ន្ធក៏កំពុងញាប់ដៃញាប់ជើងដើម្បីជួយសម្របសម្រួលជាមួយភាគីអាជ្ញាធរថៃ ធ្វើយ៉ាងណាមិនឲ្យមានការកកស្ទះដើម្បីឲ្យពលករខ្មែរអាចវិលចូលស្រុកកំណើតរបស់ខ្លួនវិញបានឆាប់រហ័សលោកវណ្ណដារ៉ាន់បានឲ្យដឹងទៀតថាដើម្បីធ្វើឲ្យពលករខ្មែរកាន់តែទទួលបានភាពកក់ក្តៅក្នុងដំណើរវិលចូលស្រុកកំណើតនៅឆ្នាំថ្មីនេះរាជរដ្ឋាភិបាលកម្ពុជាបានលើកលែងលើតម្លៃសេវាការអនុញ្ញាតសម្រាប់ពលករដែលធ្វើដំណើរចេញចូលប្រទេសថៃ ចាប់តាំងពីថ្ងៃ1ខែមេសាឆ្នាំ2024រហូតដល់ថ្ងៃទី15ខែឧសភាឆ្នាំ2024គួរឲ្យដឹងបន្ថែមថាត្រឹមបីថ្ងៃប៉ុណ្ណោះគិតពីថ្ងៃទី1រហូតដល់ថ្ងៃទី3ខែមេសាឆ្នាំ2024មានពលរដ្ឋនិងពលករកម្ពុជាដែលទៅសិក្សាបំពេញការងារនិងប្រកបមុខរបរផ្សេងៗនៅប្រទេសថៃវៀតណាមឡាវ បានធ្វើដំណើរវិលចូលប្រទេសវិញជាបន្តបន្ទាប់សរុប7,314នាក់នេះបើតាមរបាយការណ៍មួយរបស់អគ្គនាយកដ្ឋានអន្តោប្រវេសន៍ចេញកាលពីថ្ងៃទី1ខែមេសារបាយការណ៍ដដែលបញ្ជាក់ថារយៈពេល3ថ្ងៃនោះនៅតាមច្រកទ្វារព្រំដែនកម្ពុជា-ថៃទទួលបានពលរដ្ឋវិលចូលស្រុកកំណើតវិញសរុបចំនួន66,324នាក់ ដោយឡែកព្រំដែនកម្ពុជា-វៀតណាមមានចំនួន9,533នាក់រីឯព្រំដែនកម្ពុជា-ឡាវទទួលបានពលរដ្ឋកម្ពុជាវិលចូលស្រុកវិញសរុបចំនួន192នាក់ក្រុមហ៊ុនហូជីផ្គត់ផ្គង់សម្ភារៈសំណង់ទូទាំង25ខេត្តក្រុង